ចិត្តស្នើទទួលទុកតែដូរទៅរូបគេគឺជាមនុស្សដំបូងដែលរូបអូនស្ម័គ្រចិត្តព្រមរងចាំតែទីនោះបែរជាមានរូបបងញែកបែរដូងអូនឲ្យភ្លេចអស់រូបគេបងជាគ្រូល្អណាស់ល្អលើគេបែរដូងស្នើគួរបងមិនបានសង្សារចុងក្រោយសម្រាប់អូន